អញ្ចឹងថ្ងៃនេះយើងនឹងរៀនជាមួយគ្នាសូមបងប្អូនបើក្នុងកម្ពីយ៉ាកុបជំពូក2ខ20នៅក្នុងទំព័រ1571អមនុស្សកំឡៅអើយអ្នកដឹងពិតឬទេថាសេចក្តីជំនឿដែលឥតមានការប្រព្រឹត្តតាមនោះឈ្មោះថាស្លាប់ហើយនេះជាគ្រោះថ្នាក់មួយយ៉ាងធំដែលអស់រាជឺធ្វើប្រហែលហើយអត់បានចាប់អារម្មណ៍នៅក្នុងព្រះបន្ទូលដែលបានបើកសម្ដែងឡើងពាក្យដែលខ្ញុំថាគ្រោះថ្នាក់ធំគឺមិនមែននិយាយទៅលើនៅពេលដែលមានគ្រោះថ្នាក់ហើយយើងធាក់ខ្លួនខ្លាយជាពិការភាពនោះទេលើសពីភាពពិការគឺស្លាប់ខ្ញុំចង់ឲ្យបងប្អូនមានការកន្ត្រាក់អារម្មណ៍នៅក្នុងព្រះបន្ទូលនេះពីព្រោះសំខាន់ឲ្យមនុស្សអត់បានចាប់អារម្មណ៍មើលឃើញដឹងធ្វើធម្មតាថ្ងៃនេះខ្ញុំបានសម្ដែងថាជាគ្រោះថ្នាក់ធំរហូតដល់ស្លាប់ពីព្រោះព្រះបន្ទូលបានបើកសម្ដែងដែលធ្វើឲ្យយើងមានការគិតហើយត្រិះរិះពិចារណាទាំងអស់គ្នាជាព្រះត្រូវតែឲ្យយល់ពិតប្រាកដហើយច្បាស់ជាក់លាក់នៅក្នុងព្រះបន្ទូលរបស់ផងព្រះអង្គព្រោះមិនមែនគ្រាន់តែជាការដែលយើងនិយាយទៅប្រាប់ដល់អ្នកដទៃដើម្បីជាការបង្អួតក្នុងការដែលយើងជឿព្រះយេស៊ូវគ្រីស្ទនោះទេមនុស្សសពថ្ងៃបងប្អូនឃើញហើយអ្នកខ្លះអត់ជឿអត់ដែរមកពហិហើយប្រាប់គេប្រាប់ឯងថាខ្ញុំជឿព្រះយេស៊ូវបងប្អូនឃើញហើយបងប្អូនដឹងបងប្អូនឮមានហេតុការណ៍ជាច្រើនដែលយើងបានជួបប្រទះតែបើយើងអត់មានព្រះបន្ទូលនៅក្នុងកន្លែងនេះយើងហាក់ដូចជាធម្មតាយើងក៏មានការអបអរសាទរចំពោះអ្នកនោះអរគេជឿព្រះដែរបងប្អូនណាធ្ងន់ជាគ្រោះថ្នាក់មួយធំដែលព្រះបន្ទូលបានសម្ដែងឡើងការដែលយើងបញ្យល់ហើយនិយាយនោះយើងនឹងត្រូវប្រឈមមុខចំពោះសេចក្តីស្លាប់យើងបានឃើញពាក្យថាស្លាប់យើងក៏បានជួបប្រទះនៅពាក្យនេះមែនឃើញផ្ទាល់នឹងភ្នែកនៅក្នុងពេលបច្ចុប្បន្នសប្តាហ៍នេះបងប្អូនឃើញរុក្ខជាតិយើងហៅថាជាដើមឈើស្លាប់បងប្អូនឃើញសត្វបក្សាបក្សីស្លាប់ហើយយើងឃើញមនុស្សស្លាប់ Amen ដូច្នេះស្លាប់នេះគឺពិតហើយប្រកបហើយជាស្ដាយប៉ុន្តែដោយព្រោះសេចក្តីជំនឿដែលភ្នែកយើងមើលមិនឃើញតែព្រះបន្ទូលបានបើកសម្ដែងថាបើឥតការប្រព្រឹត្តតាមស្លាប់នេះហើយដែលធ្វើឲ្យយើងមានការត្រិះរិះហើយពិចារណានៅក្នុងពាក្យដែលយើងថាជឿព្រះយេស៊ូវ
ព្រះបន្ទូលនេះបានបង្ហាញឲ្យយើងអាចទទួលយកបានទោះបីជាយើងមិនអាចឃើញចំពោះភ្នែកស្រស់របស់យើងនោះក៏យើងនឹងដឹងនៅពេលដែលបងប្អូនរៀនព្រះបន្ទូលព្រះវិញ្ញាណនឹងបង្ហាញពីភាពស្លាប់នេះមកកពីបានបើសម្ដែងថាអោមនុស្សកំឡៅអើយតើចង់និយាយទៅលើអ្វីអ្នកណាជាមនុស្សកំឡៅតើមនុស្សកំឡៅដូចម្ដេចមនុស្សកំឡៅមកពីពាក្យខ្លៅបើយើងយកពាក្យខ្លៅមកនិយាយតែមួយម៉ាត់យើងស្ដាប់អត់បានទេប៉ុន្តែខ្លៅគឺច្រើនតែបូកជាមួយលងងយើងប្រើពាក្យខ្លៅលងងនៅក្នុងព្រះបន្ទូលនេះភាសាខ្មែរយើងបកប្រែឲ្យយើងស្រាលបន្តិចប៉ុន្តែនៅក្នុងភាសាអង់គ្លេសគឺនិយាយចំភាសាអង់គ្លេសបាននិយាយថា foolish man មនុស្សខ្លៅលងងដូច្នេះពេលដែលយើងមើលព្រះបន្ទូលឃើញថាមនុស្សកំឡៅយើងអត់ដឹងថាមនុស្សនេះដូចម្ដេចគឺមនុស្សដែលខ្លៅលងងមនុស្សខ្លៅលងងដូចម្ដេចពិបាកក្នុងការដែលយើងបញ្យលពិបាកក្នុងការដែលយើងអប់រំពិបាកក្នុងការដែលយើងដឹកនាំដូច្នេះព្រះបន្ទូលនេះមានន័យកាន់តែទូលំទូលាយសម្រាប់បងប្អូនយើងដែលចង់ដឹងពីលក្ខណៈដែលសំខាន់ដែលព្រះបន្ទូលបានបើកសម្ដែងឡើងពេលដែលយើងបានមើលហើយជាជឿគិតពិចារណាយើងបានឮអ្នកខ្លះទៀតក៏បាននិយាយថាខ្ញុំឃើញអ្នកនេះជឿព្រះយេស៊ូវក៏អត់ស្លាប់ណាក៏នៅរស់ដែរក៏អត់បានធ្វើតាមព្រះបន្ទូលព្រះទេក៏នៅដើរក៏នៅតែធ្វើការក៏នៅរកស៊ីក៏មានកម្លាំងមានសាច់ដុំធំមមួនក៏អត់ស្លាប់ហោះហើយព្រះបន្ទូលថាស្លាប់អពុរពិចារណាយើងពិចារណាទាំងអស់គ្នាព្រះបន្ទូលប្រាប់ថាស្លាប់មនុស្សនិយាយថាអត់ឃើញស្លាប់តែបងប្អូនជឿព្រះបន្ទូលឬក៏ជឿតាមមនុស្សអ្នកថាឯងជឿមនុស្សដូចជាស្ដែងព្រះបន្ទូលដូចជាមិនទាំងជាស្ដែងមានសន្មតថាជាការពិតនោះទេដូច្នេះយើងរៀនជាមួយគ្នាពីព្រោះរឿងព្រះបន្ទូលព្រះគឺជាសេចក្តីជំនឿសេចក្តីជំនឿមិនមែននៅលើការដែលបងប្អូនមើលឃើញទេគឺជាចិត្តតែដឹងជាប្រកបគឺជាប្រកបនៅទីសង្គមដែលយើងមិនបានឃើញដូច្នេះបងប្អូនដែលរៀនព្រះបន្ទូលដែលមើលព្រះបន្ទូលដែលធ្វើតាមព្រះបន្ទូលគឺយើងមិនមែនប្រាំភ្នែកគំនិតទៀតទេបងប្អូនហើយយើងអត់មានប្រើក្នុងលក្ខណៈនោះទេគឺបងប្អូនប្រើអ្វីគឺជំនឿដែលយើងជឿតាមអំណាចឬជាស្ដាប់ព្រះចឹងហើយបានជាមនុស្សគេឃើញអ្នកនោះនៅរស់តែព្រះបន្ទូលថាស្លាប់តើស្លាប់មែនដែរទេឬអីយើងរៀនជាមួយនឹងគ្នាដែលព្រះបន្ទូលបានបើកសម្ដែងថាព្រះមានព្រះបន្ទូលថាស្លាប់បើយើងធ្វើតាមមនុស្សគឺយើងនឹងមានការ
រីរ៉េនៅក្នុងព្រះបន្ទូលនេះដូច្នេះថ្ងៃនេះខ្ញុំឲ្យយើងតាមព្រះបន្ទូលព្រះដើម្បីយើងបានយល់ភាពជាក់ច្បាស់បើយើងនិយាយថាខ្ញុំតាមព្រះបើតាមព្រះនោះអស់អ្នកដែលជឿព្រះបញ្ជាក់ឲ្យយើងដឹងថាយើងមិនមែនជាម្ចាស់នៃចិត្តរបស់យើងទៀតទេនេះជាគោលសំខាន់ក្នុងជំនឿអ្នកដែលថាជឿព្រះយេស៊ូវហើយមិនព្រមអនុញ្ញាតឲ្យព្រះធ្វើជាម្ចាស់នៃចិត្តយើងធ្វើជាម្ចាស់នៃចិត្តខ្លួនឯងគឺស្លាប់ហើយធ្វើបន្តបងប្អូនរស់បងប្អូនដើរមានកម្លាំងសើចសប្បាយលេងជាមួយញាតិមិត្តជិតខាងបងប្អូនក៏ដោយបងប្អូនស្លាប់ស្លាប់អ្វីស្លាប់ក្នុងជំនឿស្លាប់អ្វីស្លាប់ខាងផ្នែកវិញ្ញាណព្រលឹងវិញ្ញាណត្រូវស្លាប់ពីព្រោះអ្វីព្រោះយើងធ្វើតាមគំនិតខ្លួនឯងគំនិតមនុស្សគឺជាសេចក្តីស្លាប់តែគំនិតព្រះជាសេចក្តីរស់ប្រាជ្ញាព្រះជាសេចក្តីរស់ខ្ញុំបង្ហាញពីគោលសំខាន់នៅក្នុងការដែលយើងថាជឿព្រះដំបូងខ្ញុំជឿថាយើងមិនប្រមអនុញ្ញាតឲ្យព្រះអង្គទីយើងចង់បញ្ជាធ្វើកិច្ចការងារអ្វីមិនមែនតែត្រឹមខ្លួនឯងទេយើងបញ្ជាទៅដល់ព្រះទីនេះបងប្អូនណាយើងថាយើងជឿព្រះថាជាអ្នកគោរពធ្វើតាមព្រះតែយើងចង់ធ្វើជាអ្នកបញ្ជាធ្វើជាម្ចាស់ទៅលើព្រះប៉ុន្តែយើងបានជួបនៅបទគម្ពីរនៅក្នុងគម្ពីរអ៊ីសាយបានប្រាប់យើងថាគំនិតព្រះខ្ពស់ជាងយើងយើងអត់មានឥទ្ធិពលទៅលើព្រះអង្គទេអាមែនដូច្នេះយើងត្រូវចាំថាយើងត្រូវតែបន្តៀបដើម្បីយើងបានភាពដែលល្អប្រសើរណាតើកណាបងប្អូនចង់ខ្ពស់ជាងព្រះបងប្អូនឃើញហើយអ្នកណាចង់ខ្ពស់ជាងព្រះព្រះអង្គធាក់ទម្លាក់ព្រះអង្គដេញទម្លាក់ពីនគរដ៏វិសេសមកនៅកណ្ដាលអាកាសបងប្អូនហើយវេទនាណាស់ព្រោះតែផ្ទះជ្រោកបានផងដូច្នេះបងប្អូនណាអនុញ្ញាតឲ្យវាគឺវាចូលព្រៀងវារត់តែកន្លែងចូលតែដូច្នេះបងប្អូនត្រូវប្រុងប្រយ័ត្ននេះទេពីព្រោះវាអត់មានកន្លែងណាចឹងហើយបានជាបងប្អូនយើងជំនឿអបិយជំនឿនៅស្រុកខ្មែរយើងមានផលវិបាកច្រើនណាស់ពីព្រោះយើងចេះតែហៅវាមកបងប្អូនវាមកគឺវាមកនឹងមកនឹងមែនជួយយើងទេព្រះជាអ្នកជួយយើងវាជាអ្នកយកគុណសម្បត្តិអរវៃទាំងអស់គឺព្រះទេដែលជាអ្នកជួយអាមែនវាចាំតែយកគុណសម្បត្តិឲ្យបោកបញ្ឆោតបងប្អូនយើងបាទបងប្អូនខ្លះអត់មានអីសុខចិត្តផ្សេងលុយជ័យអីទៅទីមិនទីជ្រូកយកមួយសែនឲ្យវាបាទមែនទេបងប្អូនណាខ្លួនឯងសុខចិត្តអត់សែនទៅឲ្យវាដើម្បីសុំសេចក្តីសុខសប្បាយចា៎តែយើងឃើញពីលក្ខណៈមួយក្នុងសេចក្តីអាកំបាំងនៃផ្នែកវិញ្ញាណដែលយើងមើលមិនឃើញនោះទេតែការនេះជាសេចក្តីពិតដែលព្រះបន្ទូលបានបើសម្ដែងឡើងចឹងហើយបានជាព្រះអង្គចាស់និយាយនៅក្នុងជំនឿនេះគឺសំខាន់ណាស់ដែលយើងត្រូវចាប់អារម្មណ៍អាមែនបើមានអញ្ចឹងទេស្លាប់អាអត់មានពិការទេបងប្អូនយើងដួលម៉ូតូអីយើងនៅពិការនៅរស់បានណាប៉ុន្តែស្ដីជំនឿនេះតែកណ្ដាលបងប្អូនធ្វើបងប្អូនធ្លួយគឺស្លាប់ដូច្នេះយើងត្រូវចាប់អារម្មណ៍មែនទេយើងមកបន្តទៅទៀតពេលដែលយើងបានទទួលព្រះអង្គ
ឲ្យប្រម្ចាស់ធ្វើជាម្ចាស់នៃចិត្តគឺពិបាកណាស់អត់ស្រួលទេណាបងប្អូនណាចិត្តយើងយើងដឹងហើយដែលយើងតែនិយាយថាគ្មានអ្វីដែលធំជាងចិត្តចិត្តនេះវាទូចទេប៉ុន្តែវាធំដល់កាលណាវាធំអញ្ចឹងតែកាលណាមានព្រះមកត្រួតមកគ្រប់គ្រងគឺវារើបំរាស់ហើយវារើបំរាស់គ្រប់ច្រកវាអត់ចាំឲ្យអ្នកណាត្រួតលើវាទេបាទដូច្នេះការដែលយើងអនុញ្ញាតឲ្យព្រះត្រួតបានទាល់តែយើងសូមអំណាចវិជ្ជាស្ដាពីព្រះអង្គអាមែនបងប្អូនអត់សូមទេចិត្តនឹងនៅតែកញ្ជ្រូលឬថាមិនអើអ្នកណាមកគ្រប់គ្រងអញ្ចឹងអាមែនដូច្នេះបានជាអ្នកដែលអនុញ្ញាតឲ្យព្រះគ្រប់គ្រងបានគឺអ្នកនោះសូមដល់ព្រះណាសូមទាំងហូរទឹកភ្នែកទាំងលុតជង្គង់ទូលអង្វរព្រះអង្គម្ចាស់មិនមែនតែម្ដងនោះទេបងប្អូនស្ទើរតែរាល់ថ្ងៃរាល់ពេលវេលាពីព្រោះអាចិត្តនេះវារើបំរាស់រាល់ថ្ងៃអាមែនចេះហើយបានជាយើងត្រូវសូមដល់ព្រះអង្គឲ្យព្រះម្ចាស់គ្រប់គ្រងបងការពារដេញមានអំណាចដែលមកធ្វើបោកបញ្ឆោតចិត្តយើងអរចុះចូលទៅតាមសេចក្តីដែលមិនពិតនោះថែមទៀតអញ្ចឹងហើយបានជាមានការពិបាកណាស់តែអរអ្នកណាដែលយល់ព្រមសុខចិត្តស្លាប់រស់ជាមួយនឹងព្រះអង្គអរញ្ញារព្រះអង្គចាស់គ្រប់គ្រងពេញទីបងប្អូននឹងមានសេរីភាពវិញអាមែនតែពេលនោះបងប្អូនមានសេរីភាពបងប្អូនលែងបរាជ័យលែងចុះចាញ់ហើយពីព្រោះព្រះអង្គម្ចាស់ដឹកនាំគឺស្អាតតាមដូច្នេះស្ដាប់តាមដូចម្ដេចគឺបងប្អូនធ្វើតាមព្រះបងប្អូនអត់មាននិយាយថាខ្ញុំជឿព្រះយេស៊ូវហើយអត់មកថ្វាយគំព្រះខ្ញុំជឿព្រះយេស៊ូវអត់មើលព្រះបន្ទូលអត់អធិដ្ឋានជាមួយបងប្អូនពួកជំនុំហើយដល់អះអាងប្រកាសប្រាប់គេថាខ្ញុំជឿព្រះយេស៊ូវល្អមែនដល់កាន់ព្រះគម្ពីរកាន់តែគម្ពីរនេះប៉ុន្តែបងប្អូនស្រួលអត់មានទាំងឯងទាំងអស់មានតែព្រះគម្ពីរនេះហើយជាមូលហេតុជាបញ្ហាសម្រាប់អ្នកដែលជឿអត់យល់ព្រះបន្ទូលព្រះខ្ញុំចង់ឲ្យបងប្អូនពេចប្រកាសពីព្រោះស្លាប់ជីវិតមនុស្សតែកណាស្លាប់វាអស់ចប់ហើយបងប្អូនណាដូច្នេះជំនឿយើងវាជំរុញទៅដល់លក្ខណៈនោះដែរបើយើងអត់ប្រុងប្រយ័ត្នទៅដល់ភាពដែលបាត់បង់នោះដែរដូច្នេះដើម្បីកុំឲ្យជំនឿយើងបាត់បង់បងប្អូនត្រូវតែជួយម្ដងប្រព្រឹត្តតាមយើងមើលខ្លួនយើងដែលយើងថាជឿព្រះអង្គតែយើងប្រព្រឹត្តតាមឯណាបើមិនទាន់ទេឆាប់រុះរាន់កុំឲ្យយឺតចោលកុំឲ្យខកពេលហាឡេលូយ៉ាបងប្អូនដឹងទេជំនឿសពថ្ងៃសាហាវសាហាវណាគណៈបងប្អូនបណ្ដោយបណ្ដោយបណ្ដោយភ្លេចភ្លេចខ្លួនដូច្នេះបើយើងអត់ទៅបានសម្រាប់ចិត្តធ្វើតាមទេបន្ទូលរបស់ផងព្រះអង្គអាចជំនឿនេះឆក់យើងទៅបាត់ដូច្នេះយើងនឹងត្រូវបរាជ័យចឹងហើយបានជាយើងត្រូវតែទទួលព្រះអង្គម្ចាស់ហ្វឹកហាត់ជាមួយនឹងព្រះអង្គម្ចាស់ដើម្បីឲ្យយើងមានទំនាក់ទំនងទំនោរជាមួយព្រះអង្គស្គាល់ពីភាពពិតនៅក្នុងការដែលយើងដើរតាមព្រះអង្គចឹងហើយបានជាព្រះបន្ទូលនេះអះអាងដាច់ខាតហើយព្រះអង្គម្ចាស់ហៅទៀតថាដូចមិនដាច់អោមនុស្សកំឡៅអើយគឺមនុស្សខ្លៅល្ងង់បានតែថាយើងអត់មានគំនិតអត់មានអីចេះគិតទេដែលយើងបដោយថាយើងជឿព្រះហើយអត់ព្រមធ្វើតាមព្រះបន្ទូលព្រះនោះចំពោះទ្រឹស្ដីអ្នកដែលខ្សោយអ្នកដែលល្វើយគេថាល្អហើយជឿតាគេតាមឯងទៅវារួចខ្លួនហើយល្មមហើយប៉ុណ្ណឹងបានហើយនេះហើយជាពាក្យដែលអំណាចអាក្រក់វាមានអំណាចលើយើងដែលវាអូសទាញដែលជំនឿយើងបាន
អរគុណសោកស្ដាយណាស់បើសិនជាយើងបានចាប់អារម្មណ៍ដូច្នេះដោយសារពាក្យដែលយើងបានឮថ្ងៃនេះមនុស្សលងីឡើងលើបើយើងនិយាយគ្នាផ្ទាល់នៅក្នុងផ្នែកសាច់ឈាមបើអ្នកណាម្នាក់មកយើងគេហៅគេប្រាប់ថានោះមនុស្សលងីឡើងលើយើងថាស្អីបាត់ស្អីហើយខ្ញុំមិនដឹងទៅតេកតោមិនដឹងទៅនិយាយជាមួយមនុស្សយ៉ាងដូចម្ដេចស្ដាប់គ្នាមិនបានចូលគ្នាអត់ចោះពីព្រោះមនុស្សលងីឡើងលើអត់អាចចូលជាមួយអ្នកធម្មតាបានទេតោះតែវិជ្ជាមានការពិបាកស្ដាប់គ្នាលេងបានដូច្នេះហើយបានជាព្រះហើយអ្នកនោះថាជាអ្នកលងីឡើងលើពីព្រោះមានតែជំនឿអត់ធ្វើតាព្រះបន្ទូព្រះសោកស្ដាយណាស់បងប្អូនដែលយើងនិយាយថាខ្ញុំជឿព្រះអង្គហើយយើងឲ្យអំណាចចិត្តរបស់យើងដឹកនាំអត់មានព្រះចូលបន្តិចអត់មានសោះគឺធ្វើតាមទំនឹងចិត្តខ្លួនឯងអ្នកនោះគឺយ៉ាងដូចនេះគឺស្លាប់តើបងប្អូនមើលឃើញទេស្លាប់យើងមើលអត់ឃើញទេតែព្រះបន្ទូលប្រាប់ថាស្លាប់នៅពេលដែលបងប្អូនរៀនទៅព្រះវិញ្ញាណព្រះបណ្ដាលអូស្លាប់មែនអ្នកនោះមានដង្ហើមរស់ដើរនៅលើលោកីយ៍នេះបានមានចលនារោគស៊ីដោយមនុស្សធម្មតាបានតែស្លាប់ដាច់ទំនាក់ទំនងពីព្រះមានតែពាក្យសម្ដីតែអត់មានទំនាក់ទំនងជាមួយនឹងព្រះទាល់តែសោះដូច្នេះជាគ្រោះថ្នាក់ក្នុងសេចក្តីជំនឿអ្នកខ្លះទៀតនៅតែនិយាយថាខ្ញុំជឿព្រះតែខ្ញុំធ្វើមិនបានដូចពូនេះដូចបងនេះដូចបងនោះព្រោះខ្ញុំមិនទាន់ដល់អាយុខ្ញុំនៅក្មេងបងប្អូនតម្លាក់ដោះសារទៅលើអ្នកនោះចាស់បានគិតជឿព្រះល្អក្មេងៗជឿមិនល្អបងប្អូនណានៅក្នុងព្រះអត់រាប់ក្មេងរាប់ចាស់ទេចាស់ខ្លាំងមិនបានហើយក្មេងទេដូច្នេះជំនឿអត់រាប់លើក្មេងលើចាស់ទេនៅលើការដែលអ្នកនោះប្រព្រឹត្តឲ្យធ្វើតាមបើក្មេងនោះជឿព្រះប្រព្រឹត្តឲ្យធ្វើតាមព្រះបន្ទូលល្អសម្រាប់ជីវិតចាស់ក៏ដូចគ្នាដែរដែលប្រព្រឹត្តឲ្យជឿតាមធ្វើតាមព្រះបន្ទូលព្រះនោះល្អប្រសើរនៅក្នុងព្រះដូច្នេះបងប្អូនកុំឲ្យគិតថាអេខ្ញុំនៅក្មេងណាស់ចាំតិចទៀតបងប្អូនត្រូវចាំតាសេចក្តីស្លាប់អត់មានគិតក្មេងគិតចាស់ទេមួយវិនាទីមួយប្រព្រឹត្តភ្នែកគឺវាឆក់ពីព្រោះវាជាចៅដែលនៅចាំនឹងវត្តវាចាំឆ្មក់ដើម្បីបំបត្តិជីវិតមនុស្សដូច្នេះបានជាយើងត្រូវប្រុងប្រយ័ត្នដូច្នេះបើយើងថាជឿហើយកុំឲ្យសេចក្តីជំនឿយើងនេះទៅជាអាសាឯកានៅក្នុងការគ្រប់គ្រងរបស់មេកំណាចនិងចិត្តរបស់ខ្លួនឯងសូមឲ្យព្រះបានគ្រប់គ្រងវិញបើព្រះគ្រប់គ្រងបានស្ដីថាយើងធ្វើតាមហើយគឺបងប្អូនប្រកាសជាមកប្រកបជាមួយពួកជំនុំបងប្អូនប្រកាសជាមកថ្វាយបង្គំព្រះបងប្អូនប្រកាសជារៀនព្រះបន្ទូលបងប្អូនប្រកាសជាមានសេរីអំណរក្នុងការបម្រើកិច្ចការងារព្រះនោះហើយជាការដែលយើងធ្វើតាមព្រះបន្ទូលរបស់ផងព្រះអង្គបំពេញនូវពាក្យថាជឿព្រះដែលហៅថាជាជំនឿរស់ដូច្នេះជំនឿនៅក្នុងព្រះ
ឺមានរស់ហើយមានស្លាប់ប៉ុន្តែអ្នកដែលនិយាយអត់មាននិយាយរស់ស្លាប់ទេគ្រាន់តែថាជឿតែមួយម៉ាត់ចឹងហើយជាគ្រោះថ្នាក់នៅក្នុងការដែលយើងផ្សាយដំណឹងល្អដូច្នេះព្រះអង្គម្ចាស់កំឡាចិត្តយើងនៅថ្ងៃនេះត្រូវប្រាប់របស់បងប្អូនដឹងថាជំនឿមានរស់ហើយមានស្លាប់បើកាលណាយើងគ្រាន់តែជឿអត់ធ្វើតាមគឺស្លាប់តែអ្នកជឿហើយប្រព្រឹត្តតាមធ្វើតាមនោះនឹងបានរស់បើយើងនិយាយថាខ្ញុំធ្វើមិនទាន់បានយើងអាចនិយាយបានប៉ុន្តែយើងសួរថាតើដែលយើងនិយាយថាខ្ញុំធ្វើមិនទាន់បាននោះតើអ្នកបានសូមដល់ព្រះដែរឬទេតើអ្នកបានសម្រេចចិត្តមានសេចក្តីពុះពីមានការហ្វឹកហាត់ដែរឬទេជួនកាលការនេះយើងអត់មានយើងនិយាយឲ្យរួចតែពីមាត់នេះជាគ្រោះថ្នាក់មួយធំដែរដែលយើងមិនបានវឹកហាត់អោយអស់ពីចិត្តរបស់យើងហើយយើងថាខ្ញុំធ្វើមិនបានបងប្អូនព្រះបន្ទូលប្រាប់ថាគ្មានអ្វីដែលព្រះធ្វើមិនបានគឺគ្មានសោះឡើយមកពីយើងអត់ទៅរកព្រះអង្គបងប្អូនថាធ្វើនេះធ្វើដោយចិត្តខ្លួនឯងតែកណាធ្វើដោយចិត្តខ្លួនឯងចិត្តខ្លួនឯងនេះมันអាចបំពេញសម្រាប់តាមនំផាតៃព្រះបានទេការអ្វីដែលយើងធ្វើទល់តែមានព្រះជាមួយបានយើងធ្វើទៅមានជាជំនះបើមិនអញ្ចឹងទេសេចក្តីជំនឿយើងនឹងត្រូវបាត់បង់ចឹងហើយបានសេចក្តីថាការដែលបងប្អូនសម្រេចចិត្តអ្វីក៏ដោយវឹកហាត់អ្វីក៏ដោយធ្វើអ្វីក៏ដោយនៅក្នុងព្រះត្រូវមានព្រះជាមួយចឹងហើយបានអោយបងប្អូនស្គាល់អំណាចនៃព្រះវិញ្ញាណដែលព្រះម្ចាស់អាចជួយបង្ហាត់មករៀនយើងបានដូច្នេះជាគន្លឹះកាន់តែជ្រៅហើយកាន់តែបន្ថែមទៀតសម្រាប់សេចក្តីជំនឿដូច្នេះព្រះបន្ទូលដែលបានបើកសំដែងឡើងដែលយើងបានស្ដាប់ហើយយើងបានរៀនព្រះបន្ទូលព្រះគ្រប់គ្នាក៏មានចំណងហើយក៏បានសួរថាតើអ្នកជឿព្រះដែលជឿលើខ្លួនឯងមានផលវិបាកដូចម្ដេចកណាយើងមានជំនឿជឿព្រះអនុញ្ញាតឲ្យចិត្តខ្លួនឯងជាអ្នកដឹកនាំនោះនឹងមានផលវិបាកនៅពេលចំចំនៃជីវិតនេះជាចម្លើយឲ្យព្រះម្ចាស់ទ្រង់នឹងបង្ហាញឲ្យយើងឃើញចំពោះអ្នកដែលជឿខ្លួនឯងហើយមិនបានធ្វើតាមព្រះសង្ឃជឿព្រះធ្វើតាមចិត្តខ្លួនឯងគឺជួបនៅសេចក្តីស្លាប់ជាមិនខានឬក៏ជឿព្រះធ្វើតាមអ្នកផ្សេងអ្នកដទៃទៀតក្រៅពីព្រះយេស៊ូវក៏មិនត្រូវស្លាប់ដែរអាមែនបងប្អូនគ្នានៅក្នុងពេលបច្ចុប្បន្នសប្តាហ៍នេះអ្នកដែលថាជឿព្រះមិនជឿតែព្រះទេជឿទាំងអស់ស្អីក៏ជឿអរណេតាក៏ជឿថ្វាយអង្គមព្រះក៏ថ្វាយថ្វាយអង្គមអរណេថ្វាយនេះទាំងអស់នេះយ៉ាងដូចនេះគឺស្លាប់អត់តាមព្រះបន្ទូលព្រះទេដូច្នេះហើយបានស្ដីថាថ្ងៃនេះព្រះអង្គចាប់បើសម្ដែងយើងឃើញច្បាស់ពីព្រោះនៅក្នុងគម្ពីរយ៉ាកុបបង្ហាញយើងមួយចំណុចទៀតឲ្យយើងគិតខ្លាំងខ្លាំងហើយពិចារណាចំពោះ2ខ26បាននិយាយថាពីព្រោះសេចក្តីជំនឿបើគ្មានការប្រព្រឹត្តតាមនោះឈ្មោះថាស្លាប់ហើយព្រៀបដូចជារូបកាយបើឥតប្រលឹងវិញ្ញាណទេនោះក៏ស្លាប់ហើយដែរ
បងប្អូនណាយើងមើលនេះយើងមើលឃើញទាំងអស់គ្នាមែនទេវិញ្ញាណយើងមើលអត់ឃើញទេប៉ុន្តែរូបកាយដែលយើងតែងតែនិយាយថាមនុស្សដែលគ្មានរូបគ្មានព្រលឹងវិញ្ញាណមានតែរូបកាយអាចរស់បានប៉ុន្តែអត់ប្រយោជន៍គឺដូចជាមនុស្សស្លាប់គឺប្រកបណែយើងមើលអ្នកណាដែលនៅស្ដឹងស្ដូកមានតែខ្យល់ដង្ហើមគឺនៅរស់ប៉ុន្តែវិញ្ញាណព្រលឹងថ្មីថាចេញទៅអស់បាត់វិញ្ញាណព្រលឹងអត់នៅជាមួយទេដូចជារូបកាយអត់មានណែទេទោះបីជាមានខ្យល់ដង្ហើមប៉ុន្តែអត់ណែជាមនុស្សដែលអត់ប្រយោជន៍ដូចជាមនុស្សស្លាប់បាត់ហើយចឹងហើយបានជាព្រះបន្ទូលនេះបើសម្លាយយើងឃើញថាបើយើងគិតតែជឿព្រះដូចជាមនុស្សដែលមានតែរូបកាយអត់ប្រលឹងវិញ្ញាណដូចជាអត់ណែទៅទេមែនទេជំនឿនោះគឺអត់ណែចឹងដើម្បីឲ្យយើងជំនឿមានណែទល់តែឲ្យវិញ្ញាណបាននៅជាមួយនឹងរូបកាយនេះដូចជាបងប្អូនជឿត្រូវតែធ្វើតាមព្រះបន្ទូលបើអត់ធ្វើតាមទេគឺអត់ណែចឹងហើយយើងឃើញថាស្លាប់នៅក្នុងសេចក្តីជំនឿភ្នែកយើងមើលមិនឃើញទេប៉ុន្តែជាសេចក្តីពិតដែលព្រះលាក់សេចក្តីអាកំបាំងនេះសម្រាប់អស់គូននៃព្រះបានទទួលអំណាចព្រះជាស្ដាពីព្រះវិញ្ញាណបរិសុទ្ធទើបយើងដឹងថាអូអ្នកនោះស្លាប់មែនពាក្យថាស្លាប់ដែរដូចម្ដេចគឺដាច់ពីព្រះដាច់ពីវត្តមាននៃព្រះគ្មានទំនាក់ទំនងជាមួយនឹងព្រះអង្គគឺស្លាប់ដូច្នេះបងប្អូនណាគួរសោកស្ដាយណាស់ដែលយើងបញ្ឆោតខ្លួនឯងតាំងតែពីយើងចាប់ផ្ដើមជារហូតដល់ពេលដែលយើងស្លាប់គឺយូរណាស់អ្នកខ្លះឡើង30 40ឆ្នាំហើយអត់ដឹងថាខ្លួនស្លាប់ទេគិតថាខ្លួនបានល្អប្រសើរជាមួយនឹងព្រះអង្គដូច្នេះត្រូវបន្តអរងរូបកាយបើគ្មានព្រលឹងវិញ្ញាណគឺស្លាប់ជឿព្រះឯកាប្រព្រឹត្តតាមគឺស្លាប់ដូច្នេះយើងអាចដឹងនៅថ្ងៃនេះថាតើជំនឿខ្ញុំស្លាប់ឬក៏រស់បងប្អូនផ្ទៀងជាមួយនឹងព្រះបន្ទូលព្រះបងប្អូនគិតចំពោះខ្លួនឯងកុំឲ្យគិតដល់អ្នកដទៃគិតពីខ្លួនឯងជាមុនបើថាជំនឿយើងបានរស់ជាមួយនឹងព្រះហើយបងប្អូននឹងអាចជួយដល់អ្នកដទៃបានអ្នកដទៃនឹងបានរស់ដោយសារយើងមានចំណែកនៅក្នុងព្រះអង្គប៉ុន្តែបើជាជំនឿយើងស្លាប់ទេយើងធ្វើអ្នកដទៃស្លាប់ដែរដូច្នេះបងប្អូនហើយព្រះអង្គខ្ញាល់ណាស់អ្នកណាដែលអត់ចូលឋានសួគ៌ហើយបិទផ្លូវនគរឋានសួគ៌មិនឲ្យវាចូលព្រះអង្គខឹងណាស់ព្រះអង្គខ្ញាល់ណាស់ពួកផារីសីអត់ចូលខ្លួនឯងបិទមិនឲ្យគេចូលទៀតដូច្នេះយើងដូចគ្នាបើយើងជាជំនឿស្លាប់យើងជួយដល់អ្នកដទៃអ្នកដទៃក៏ស្លាប់ដូចយើងដែរបើយើងដឹងថាស្លាប់ព្រះអាចជួយបានដូច្នេះឆាប់រស់រាន់កុំឲ្យហួសពេលត្រូវតែប្រព្រឹត្តធ្វើតាមព្រះបន្ទូលព្រះនោះជំនឿអ្នកនឹងបានរស់បានសុចរិតបានសង្គ្រោះដូច្នេះអ្នកជឿព្រះគឺធ្វើតាមគោរពតាមហើយលើកតម្កើងព្រះបន្ទូលព្រះរាល់ថ្ងៃនោះអ្នកនឹងបានរស់ជាពេទ្យជឿព្រះអ្នកខ្លះគិតថាជារឿងធម្មតាជាសាសនាដើម្បីគេអប់រំយើងឲ្យបានល្អជុំជម្រាបបងប្អូននៅថ្ងៃនេះជឿព្រះមិនមែនជារឿងធ្វើល្អធ្វើអាក្រក់ទេជឿព្រះគឺជារឿងស្លាប់ហើយនឹងរស់
កណ្ដាបងប្អូនជឿខុសគឺស្លាប់បងប្អូនជឿត្រូវបងប្អូននឹងរស់ដូច្នេះជំនឿនៅក្នុងព្រះយេស៊ូវគឺស្លាប់ហើយនឹងរស់ថ្មីត្បិតតែបងប្អូនមានព្រះយេស៊ូវដែរប៉ុន្តែបើបងប្អូនអត់យល់ព្រះបន្ទូលព្រះបងប្អូននឹងដូចគេអ្នកដែលអត់ជឿនោះដែរនឹងត្រូវស្លាប់ដូចគ្នាចឹងហើយបានជាប្រងម្ចាស់កម្លាំងចិត្តយើងឲ្យយើងប្រុងប្រយ័ត្នហើយយកចិត្តទុកដាក់ជំនឿគឺជាការស្លាប់រស់មិនមែនតាមគេតាមឯងឲ្យបានពាក្យគេនិយាយថាខ្ញុំជឿព្រះដែរអត់រួចខ្លួនទេកុំគិតថាខ្ញុំជឿដែរបងអាណិតខ្ញុំផងខ្ញុំខំជឿដែរអត់ជឿអត់បានទេបងជឿអត់កើតទេបងអត់យកអ្នកជឿដែរទេបងយកអ្នកណាអ្នកដែលជឿស្មោះអ្នកដែលជឿត្រង់ត្រង់អ្នកដែលជឿពិតប្រាកដអ្នកដែលហ៊ានលះបង់អ្នកដែលពុះពីគ្រប់ឧបសគ្គសម្រាប់ជីវិតដែលយើងរស់នៅលើលោកីយ៍ពីព្រោះព្រះអង្គជាព្រះដែលស្មោះត្រង់ជាព្រះដែលសុចរិតដូច្នោះអ្វីៗគឺត្រូវតែល្អហើយបរិសុទ្ធនៅក្នុងព្រះអង្គជំនឿគឺឈ្មោះទៅរូបភាពដែលគ្រប់លះមនុស្សជាច្រើនបាននិយាយថាយើងធ្វើមិនបានប្រកបណាយើងធ្វើអត់បានទេតែបើបងប្អូនមានព្រះអម្ចាស់ព្រះយេស៊ូវគឺបងប្អូនប្រកបជាធ្វើបានពីព្រោះព្រះអម្ចាស់ធានាថានឹងជួយឲ្យយើងមានជ័យជំនះបើមិនអញ្ចឹងព្រះអម្ចាស់មកពីឋានសួគ៌ទេបើព្រះអង្គធ្វើជួយយើងមិនបានអាមែនដូច្នេះបងប្អូនត្រូវតែយល់ពាក្យនេះឲ្យបានច្បាស់កំឡាចិត្តខ្លួនឯងកុំឲ្យចាញ់បោកនៅពាក្យសម្ដីគំនិតនៃមេកំឡាដូច្នេះឲ្យបានជាយើងត្រូវតែសង្កត់ចិត្តនេះកុំឲ្យវាខ្ពស់ជាងព្រះឲ្យវានៅពីក្រោមព្រះនោះបងប្អូនមានចិត្តជំនះដូច្នេះព្រះធ្វើបានប៉ុន្តែព្រះចង់ឲ្យយើងចូលរួមជាមួយនឹងព្រះអម្ចាស់អាមែនដើម្បីបំពេញនូវភាពសុចរិតនៃព្រះដើម្បីកុំឲ្យគេថ្កោលទោសថាព្រះអង្គជួយតែនេះព្រះអង្គជួយមិនមែនជួយខ្ញុំផងបងប្អូនហើយដូច្នេះយើងរួមជាមួយនឹងព្រះអង្គដើម្បីបំពេញនូវពាក្យដែលហៅថាសុចរិតអ្នកណាអត់ចូលរួមជាមួយនឹងព្រះអង្គទៅតាមលក្ខណៈជីវិតអ្នកនោះដែលអ្នកនោះយល់ឃើញថាខ្ញុំអាចធ្វើបានបងប្អូនត្រូវប្រាជ្ញាជំនឿអត់មានព្រះបងប្អូនត្រូវប្រាជ្ញាអាមែនទោះបីជាបងប្អូនមានចំណេះខ្ពស់ធំប៉ុណ្ណារៀនចេះដឹងឆ្លាតរហូតដល់ហៅថាអ្នកវិទ្យាសាស្ត្រក៏ដោយគេចេះធ្វើឲ្យពលរដ្ឋទៅឋានប្រចាំទៅដល់អាមែនត្រូវប្រាជ្ញាអាមែនស្លាប់ព្រោះអត់មានព្រះព្រះគឺរូបមានបញ្ជនអស់ក៏ក្រៅពីព្រះគឺស្លាប់ចឹងហើយយើងទៅរកព្រះដែលមានបញ្ជនគង់នៅព្រះដែលរូបដែលព្រះអង្គអាចជួយយើងបានដូច្នេះបទគម្ពីរយ៉ាកបនេះគឺជាចម្រើនមួយធំណាស់សម្រាប់អ្នកដែលថាជឿត្រូវតែប្រព្រឹត្តតាមហើយធ្វើតាមព្រះបន្ទូលព្រះបងប្អូននឹងមានជ័យជំនះហើយនេះខ្ញុំបានឃើញនៅក្នុងសេចក្តីទាំងអស់នេះបងប្អូនខ្លះក៏និយាយថាដូច្នេះយើងត្រូវតែសម្រេចចិត្តទទួលព្រះអង្គនោះយើងនឹងបានរួចខ្ញុំជម្រាបបងប្អូនថាពាក្យសម្រេចចិត្តនេះមិនទាន់ជួយបងប្អូនឲ្យរួចទេពីព្រោះមនុស្សជាច្រើនសម្រេចចិត្តជឿព្រះប៉ុន្តែអត់មានសកម្មភាពមានការអូសទាញមានការខ្ទប់មានការរារាំងការសម្រេចចិត្តនេះត្រូវបរាជ័យដូច្នេះដើម្បីឲ្យមានជ័យជំនះក្នុងជំនឿជំហានទី1គឺបងប្អូនសម្រេចចិត្តគឺត្រូវហើយប៉ុន្តែបងប្អូនត្រូវប្រាជ្ញាចិត្តទើបបងប្អូនមានជ័យជំនះជំនឿឥតការប្រព្រឹត្តតាមត្រូវស្លាប់សេចក្តីសម្រេចចិត្តគ្មានការប្រាជ្ញាចិត្ត
និងត្រូវបរាជ័យដូចគ្នាដូច្នេះការបដិញ្ញាចិត្តគឺជាការដែលជំរុញបងប្អូនពុះពីឲ្យបងប្អូនមានចលនាធ្វើដើម្បីយកជ័យជំនះដូច្នោះការសម្រេចចិត្តមិនទាន់គ្រប់គ្រាន់ទេត្រូវតែបដិញ្ញាចិត្តដាច់ខាតបើខ្ញុំស្លាប់បើខ្ញុំរស់ខ្ញុំនៅក្នុងព្រះហស្ថនៃព្រះម្ចាស់ព្រះយេស៊ូវទោះបីជាខ្ញុំអត់ឃ្លានទោះបីជាខ្ញុំមានជំងឺទោះបីជាខ្ញុំបរាជ័យយ៉ាងណាក៏ដោយខ្ញុំបដិញ្ញាចិត្តថាខ្ញុំស៊ូស្លាប់រស់ជាមួយនឹងព្រះអង្គនោះហើយជាជ័យជំនះ